គឺថ្ងៃទី10ហ្នឹងហើយដោយសារមានកម្មវិធីនៅឧដុង្គនៅខាងប្រទេសលង្វែងចានៅចិត្តក្រុងភ្នំពេញតែទេបងប្អូនហ្នឹងហើយអញ្ចឹងបងប្អូនណាចាប់អារម្មណ៍អីចង់មកលេងអីចានៅនេះគឺមានរៀបចំថ្វាយតាំងផ្លែឈើស្អាតស្អាតណាបងប្អូនអើយហ្នឹងហើយអញ្ចឹងគឺកម្មវិធីបុណ្យ ចាបុណ្យទេសនាមហាចេតកណាបងប្អូនមកចូលរួមឲ្យបានច្រើនទាំងអស់គ្នាហ្នឹងហើយជួយលើកស្ទួយវប្បធម៌ខ្មែរយើងផង លើកស្ទួយពុទ្ធសាសនាផងហ្នឹងហើយបងប្អូនចានៅនេះហើយខៃនិយាយទៅស្អាតមែនតើណានាងខ្ញុំអាយុប៉ុណ្ណឹងហាតំតំតែបានឃើញកម្មវិធីបុណ្យអញ្ចឹងនេះលើកទី1ណាចាឲ្យបងប្អូនណាចង់ ឃើញចាអាចមកបាននេះអូនេះទ្របបងប្អូនអើយទ្របមានច្រើនណាស់ចាមានស្ករមានអីចាឃើញគេចងតាមដើមឈើចាអូមែនតែនចាមកធ្វើបុណ្យហើយសบายភ្នែកទៀតព្រោះអីឃើញសិតតែរបស់របរគេចងចាមានតាំងពីសភៅមានតាំងពីអីមានផ្លែឈើមានពូជស្រូវល្ងពោតសណ្ដែកអីគ្រប់មុខទាំងអស់បងប្អូនហ្នឹងហើយបងប្អូនទាំងអស់គ្នាចង់មកចូលរួមចូលរួមបាននៅរវាងថ្ងៃបុណ្យមានចាប់ពីថ្ងៃស្អែករហូតដល់ថ្ងៃទី14បានបានចាប់បងប្អូនណាចាអាចចូលរួមបានទាំងអស់គ្នាអរគុណសម្រាប់ការតាមដានវីដេអូនឹងអរគុណច្រើន។